ពីរដង1លីត្រអស់កន្លះពីរដង1លីត្រកន្លះកន្លះ3ដង2លីត្រ អូទៀតកន្លះ5ដង កន្លះ5ដងមែន 2លី កន្លះ ត្រកន្លះ 5ដង 2លីត្រកន្លះ 2កន្លះ2លីត្រកន្លះ អូយស្វាងនៅ នៅ អូ2លីត្រ2លីត្រកន្លះអត់តន់ស្បង់ទៀត នេះ2លីត្រកន្លះនៅ ចា ត្រឹងកន្លះ ឥឡូវចេះ អូយ បង ប្រមាណទៅបានស្វាង កន្លះកេះ អូកន្លះកែអូ ចា ឃើញរៀងខ្ញុំស្មានអីចេះហូបយ៉ាដែរ ចេះ ចេះ អូចេះ ចេះ ឥ ចា ឡូវលោកថាកន្លះកែបានស្វាងឥឡូវខ្ញុំចង់ដឹងអាតនាយើងមិនទាន់ស្វាងណា ចាអាតនាយើងទាន់ស្វឹង អត់តែមកយួរឡើយទេ ចា ទាន់ពេញកន្លះហ្នឹងណា ចា បាទឥឡូវលោកដើរតនាមកយួរតិច ចាដើរតណៅមកយួរតិចមើល បាទឥឡូវអស់មកយួរនៅសើសើ ចាអូអូតណៅមកយួរគេនៅសង្ហាឡើយហ៎បងនៅរៀងលះឡើយចាចានៅរឹងរបស់គេអាហ្នឹងមកយួរបង អូនេះ ចា ច្បាស់ដើរទៅរៀងទប់ខ្លួនណាមកយួរ ចា បាទទៀនពើកដែរដែរត្រង់ព្រេងល្អ ចាហ្នឹងហើយ អាហ្នឹងតណើមកយួរ តណើមកយួរ នៅត្រង់ឥឡូវមិនបាច់ទេមិនបាច់វែងឆ្ងាយផ្ដាច់ហ្មង ចា កន្លះកេះផ្ដាច់មកឲ្យស្រវឹងដល់កឥឡូវមើលអាតណើផ្ដាច់ចុងក្រោយដើរមើលតណើស្រវឹងតោះ តណៅសបងតាអាហ្នឹងកន្លះកេះហ្នឹងណា ដេកម្ដង អត់ដើរអូអូអូអាហ្នឹងតុនណារៀងតុនណាណាបងចា អាហ្នឹងច្បាស់ ចា អូអានេះតើទោះណាយកផ្លូវវិញទៅណាអូអឺលោក ចា លោករិទ្ធចេះហ่ะ ហ្នឹងហើយលោករិទ្ធចេះណា អូផ្លូវមួយដើរតែឯង ចា มันមកក្បាល មានទីព្រាត់ ទាញ បោ ព្រាត់ កគុញលាក់កសែង ពាក់កសែង ចោឈូងបាយក្អម ស្អីទៀតអូនស្អីទៀតចា អឺស្វាដើមលឹកឈើ អូស្វាដើមលឹកឈើ កន្លែងគៀនគៀនណាទៀត អីទៀតអូន អរគុណណាស់បងអូនណាលបែងពជាប្រៃបងអូនឆ្លើយមានទាញព្រាត់ចោលឈូងលាក់កសែងខ្លែងឆាបកូនមន់បាទស្ដាច់ចង់គេហៅដណ្ដើមស្លឹកឈើណាហ្នឹងហើយប្របីនេះម៉ែម៉ែកាពីដើមចូលចិត្តលេង ចូលចិត្តណាបង ហ្នឹងហើយអាហ្នឹងច្បាស់ណាលបែងពជាប្រៃអូនណា ចា បាទច្បាស់ហ៎ ច្បាស់អត់អូន តែលេងហ៎ អត់តែលេងតែច្បាស់តែលបែងអស់ហ្នឹងហើយជាលបែងពជាប្រៃណាហ្នឹងឥឡូវចង់ឲ្យបងអូននិយាយអំពីការរាំវិញក្បាច់រាំខ្មែរយើងសម្គាល់បាននៅវប្បធម៌ណាបាទឲ្យចេះក្បាច់រាំមិនដឹងមានក្បាច់អីខ្លះទេរាំខ្មែរយើង មានក្បាច់អីខ្លះអូន រំវងសារវ៉ាន់ កន្ត្រឹម រាំលាវត្រឹម អូកត្រឹមណាបាទមានអីទៀត មានអីទៀតអូន អូ ចា បាន4ណា បាន4 មាន ណាបង រាំវងសារវ៉ាន់បាទឡាំលាវកត្រឹម ចា ឥឡូវចង់ឲ្យបងអូនរាំវង ចារំវង បាទមក clear ហ្នឹងហើយហ្មង យ៉ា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  ហើយទៅខិតមុខទៀតរំវង គាត់ណាលឺថាឲ្យរាំវងឲ្យលាស់ដៃឲ្យវា ចា ទន់ គេឲ្យលាស់ឲ្យហើយចាឲ្យចាំក្បាច់ចា រៀនកុំអាលតន់ភ័យ ហ្នឹងហើយ រាំវងនឹងមិនមែនឲ្យរាំតែឯងទេ ចាមិនឲ្យរំតែឯងទេ មានគូ មានគូ បាទហើយគូនឹងគូស្រីទៀត ចា បាទស្រីក្មេងស្អាត ចាក្មេងហើយស្អាតណាអូន ឥឡូវប្អូនស្រីណាងាក ចា ទៅខាងនោះបន្តិចទៅ ចាងាកទៅខាងនោះទៀតណា ទាំង3នាក់ខាងនោះដែរ ចាឃើញអត់អូន ឥឡូវអូនឯងចូលទៅហៅកញ្ញា ចា ឯងជើ ឥឡូវ កញ្ញាម្នាក់ ហ្នឹងហើយ មក ចាបងចាថ្ងៃហ្នឹងខ្ញុំថាចង់អូសឲ្យអស់ពីឃ្លាំងតែម៉ោងដូចរៀងច្រើនដែរ ណាហ្នឹងហើយសុំតែម្នាក់មក ចាហើយជំរាបសួរអូន ជំរាបសួរបង ចាតនីអូន អូតនីលុញ អត់តនីទេចែខាងនេះក៏អត់តនីទេ ខ្ញុំ ចា ស្មានហ្នឹងតនីលុញអឺ ចាបើខាងនេះអត់តនីសួរខាងនេះតនីអត់អូនអត់ អត់ទេ មិនទេហើយចុះខាងនេះតនីអត់អូន ទេនេះ អូខាងនេះតនីចាហើយបើតនីទៅជាមួយបងបន្តិចអូនណាចាហ្នឹងហើយចា ខ្ញុំ សួរពីរនេះឲ្យបង ចាទៅប៉ះកញ្ញាខាងនេះគាត់តនី មើលមកចូលក្បែរគ្នាតិចមើល ចា បាទខ្ញុំមើលតិចមើលចំ មិនបង ហើយកពុះកពោលនឹងសំគ្នា ចា ម្លឹង សំគ្នាហ៎បងចា អូណាស់រៀងរោងនោះក៏ប៉ិនគ្នា ចា ល្អ ប្រប៉ិ ណាស់ នគ្នាល្អណាស់ ឥឡូវសួរកញ្ញាមើលឈ្មោះអីដែរអូ ចា ន សួរប្អូនស្រីបន្តិចតើប្អូនស្រីមានឈ្មោះអ្វីដែរអូន ឈ្មោះសុភាព ឈ្មោះសុភាព អូ ចា សុភាពចឹង សុ ហ៎ ភាពចាសុភាព អូ ដូចឈ្មោះចឹងបង សុភាពនៅភូមិណាដែរកូន នៅក្នុងពក នៅខ្លងពពកសុភាពមែនសុភាពដូចឈ្មោះ ចាសុភាពដូចឈ្មោះចឹងណាបងណា តាំងពី ចា ក្មេងមកតរហូតដល់វ័យនេះសុភាពណាស់ ចា នឹងនៅផ្ទះម៉ែហើមចង់ស្ដីទេ ថ្ងៃមុនណោះបងខ្ញុំដើរកាត់ផ្ទះគាត់ឬសូម៉ែគាត់ហៅមីកភាពមីកភាពចា អូយម៉ែន ចា ម៉ែនហៅម៉ែនហៅកូនស្រីហ្នឹងទេ ហៅពីណាគេបង ហៅមួយទៀតនោះទេ អូអញ្ចឹងឯងចា ឈ្មោះស្តៀងហ្នឹងដែរ អូ ដូចគ្នា ឈ្មោះស្តៀងគ្នាណាបងណា សុភាពណា ចាសុភាព អរគុណច្រើនឥឡូវអរគុណណាស់ហៅសុភាពនិងប្អូន ចា ប្រុសនេះមកមកសំដែងបកស្រាយនៅវប្បធម៌ពីក្បាច់រាំ ចា រាំវងហ៎កូនណា ចាចា ហើយសុភាព បង ចេះរាំហ៎កូន ចា អឺ អូចេះហ៎បងណា នេះ ចា គេហៅថានារីខ្មែរ ហ្នឹងហើយហើយបងសួរបន្តិចខាងនោះចេះអត់បង បាទអូនឯងចេះរាំវងហ៎ ចេះតិចតិច អូចេះតិចតិចឥឡូវបើថាចេះតិចតិចហ្នឹងហើយបង ដូចលោកមេបាលោកប្រាប់ចឹងលោក ចា ថាមកកដសកកូនប្រុសស្រីលោកយកសិតតអ្នកចេះ ចាអ្នកចេះអ្នកដឹង ដឹងណា ហ្នឹងហើយ បាទមានសិលធម៌សុជីវធម៌ ចា ល្អអញ្ចឹងឲ្យប្អូនសុភាពរាំខាងមុខកូនណា ចា អឺ ខាងមុខណាអូនណាចឹងណាយហ្នឹងហើយខាងមុខតិចទៀតអូនណា បាទនៅពីក្រោយណា តិចទៀតអូនអើយចឹងចា បានមកជុំក្បែរមុខតាយាយយ៉ាងមក ចា ដើម្បីឲ្យលោកទស្សនាមើល ចា ទឹកដៃនិងថ្វីដៃល្អណារាំ ចា តែអូនរិននិងសុភាពតណ្ណារាំល្អជាង ចា បាទបើសិនណារាំស្អាតចូលឆ្នាំនេះទុកជាមេរៀន ហ្នឹងហើយបើសិនជាបងអូនទាំងពីររាំស្អាតបងឲ្យម្នាក់5000តែបើរាំអត់ស្អាតឲ្យបងម្នាក់10000វិញ អើចឹងហ៎តោះ ចា បាទលោកគ្រូភ្លេងសុំរាំ សុំរាំ លោកគ្រូ វងមកបត់